ច្រាស់គេធ្វើឲ្យខ្ញុំយល់ពីសារៈសំខាន់នៃមនុស្សជាតិរបស់សាច់នេះហេតុនេះថ្ងៃនេះនៅស្រស់ស្អាតដែលខ្ញុំឈរនៅលើជើងចែករំលែកស្នាមតែដៃដែលទាំងអស់គ្នាផ្ដល់ឲ្យខ្ញុំខ្ញុំសង្ឃឹមថាគេអាចដឹកនាំខ្លួនខ្ញុំចែករំលែកពីភាពរីករាយមួយនេះជាមួយខ្ញុំប៉ះតែគួរស្ដាប់ឯងនេះគឺនាងឆ្នាំ32 ឡារ៉ូនីបតតែមិនគួរចិត្តអត់អញ្ចឹងមានរំបានទៅ